ប្រិមិត្តជាទីមេត្រីបាទប្រិមិត្តបានទស្សនារួចមកហើយអំបញ្ញមិញនៅខ្សែវីដេអូដែលបង្ហាញអំពីបាទសកម្មភាពហើយចំនួនមួយដែលមានការរំជឿនយ៉ាងសប្បាយរីករាយនោះបាទបាទតាប្រិមិត្តឆ្ងល់ទេថាតើនៅឯណាទៅដែលមានការហើយចំនួនហើយអមទៅដោយបទភ្លេងនិងមានការរំជឿនយ៉ាងសប្បាយនោះបាទខាងក្រោមនេះគឺជាអត្ថបទសង្ខេបដែលខ្ញុំបាទនឹងជម្រាបជូនអំពីបាទកម្មវិធីអពីពីពីរបស់កូនកំឡោះកូនក្រមុំកម្ពុជាយើងបាទតើប្ររពយ៉ាងម៉េចទៅខ្ញុំបាទនឹងជម្រាបជូនសង្ខេបដូចតទៅនេះបាទបាទកាលពីម្សិលមិញនេះនៅថ្ងៃទី21ខែធ្នូឆ្នាំ2019បាទគឺមានរឿងគួរឲ្យចាប់អារម្មណ៍មួយដែលប្រពឡើងនៅឯបឹងត្រកួនស្រុកថ្មពួកខេត្តបន្ទាយមានជ័យតែម្ដងប្រិមិត្តបាទគឺថាសំណាក់មហាជនរបស់យើងមានការចែករំលែកបាទគឺសារតតគ្នាដើម្បីបានទស្សនានៅសកម្មភាពជ្រៀងរាំនៅក្នុងកម្មវិធីហែចំនួនកូនកំឡោះគឺការហែទៅកាន់ផ្ទះកូនក្រមុំអមជាមួយនឹងការចាក់បទចម្រៀងបាទរាំច្រៀងយ៉ាងសប្បាយរីករាយតែម្ដងប្រិមិត្តបាទបាទប្រិមិត្តជាទីរាប់អានគួរបញ្ជាក់ផងដែរថាពិធីអពីពិពាគឺជាពិធីមួយរបស់ជនជាតិខ្មែរយើងដែលមានតាំងពីបរមរានមកប្រិមិត្តបាទដែលពិធីនេះគឺរៀបចំឡើងសម្រាប់សំគមបាទកូនកំឡោះនិងកូនប្រមុំបាទឲ្យក្លាយទៅជាប្តីនិងប្រពន្ធនឹងគ្នាបាទគឺថាដើម្បីកសាងសុភមង្គលបាទតកូនតចៅពុជផៅសន្តាននោះបាទប្រិមិត្តពិធីមង្គលការនេះនៅកម្ពុជារបស់យើងមានដើមកំណត់ចាប់តាំងពីបាទសតវត្សទី1មកម្លេះហើយដែលកើតចេញពីក្នុងរឿងព្រេងនិទានមួយដែលមានចំណងជើងថាព្រះថោងនាងនាគតែម្ដងប្រិមិត្តបាទប្រិមិត្តជាទីមេត្រីកាលពីបរមរានមកនោះពិធីមង្គលការរបស់កម្ពុជាយើងបាទត្រូវបានគេធ្វើឡើងរយៈពេល3ថ្ងៃបាទក៏ប៉ុន្តែបច្ចុប្បន្ននេះគឺត្រូវបំប្រួញមកត្រឹមតែមួយថ្ងៃកន្លះប៉ុណ្ណោះបាទគឺថ្ងៃហើយចំនួនជាថ្ងៃទី2រីឯថ្ងៃទី1គឺថ្ងៃចូលរោងបាទអញ្ចឹងរាប់តាំងពីថ្ងៃចូលរោងនិងកន្លះថ្ងៃបន្ទាប់មកគឺថ្ងៃហើយចំនួនរហូតដល់ពេលថ្ងៃតែម្ដងអញ្ចឹងសរុបមកគឺមួយថ្ងៃកន្លះប្រិមិត្តបាទបាទនៅក្នុងកម្មវិធីនេះដែរគេក៏ដឹងផងដែរថាពិធីហែកូនកំឡោះទៅកាន់ផ្ទះកូនក្រមុំនោះគឺមាននាំយកនៅមកគ្រឿងបាទភ័ស្តុភារជាច្រើនមកជាមួយដើម្បីយកទៅបាទជូនគេហៅថាហែចំនួនក៏មកពីហែអ្វីដែលត្រូវជូនបាទទៅកាន់ខាងកូនក្រមុំនោះឯងបាទបន្ទាប់មកគេក៏រៀបចំពិធីផ្សេងៗបន្តទៀតដូចជាកាត់សក់បាទពិធីបុកលក្ខពិធីបាទកាត់ខាន់ស្លារហូតដល់ល្ងាចតែម្ដងគឺបាទកម្មវិធីសប្បាយសប្បាយគឺកាត់ផ្លែឈើពិសាភោជនាហារដែលរៀបចំនៅផ្ទះរបស់កូនស្រីនោះបាទដោយមានគូស្វាមីភរិយានិងឪពុកម្ដាយទាំងសងខាងបាទគឺថាឈរបាទនៅខាងមុខរោងការតែម្ដងបាទគឺចាំទទួលភ្ញៀវដែលអញ្ជើញមកចូលរួមនិងចាំជូននៅវត្ថុអនុស្សាវរីយ៍ទៅកាន់ភ្ញៀវផងដែរបាទដែលបានអញ្ជើញចូលរួមប្រិមិត្តបាទបាទគួរបញ្ជាក់ផងដែរថានៅក្នុងកម្មវិធីអពីពិពាកូនក្រមុំកូនកំឡោះរបស់កម្ពុជាយើងគឺថាមានការសប្បាយរីករាយផ្លាច់ពីគ្នាផងដែរបាទគឺថាការប្រារព្ធឡើងគឺស្រដៀងគ្នាតាមស្រុកទេសឬក៏ខេត្តតំបន់នីមួយៗបាទប៉ុន្តែដោយឡែកគួរបញ្ជាក់ឡើងវិញថានៅឯខេត្តបន្ទាយមានជ័យមិញបាទគឺខេត្តបន្ទាយមានជ័យគឺថាការហែចំនួនហ្នឹងគឺថាមានការរួមច្រៀងយ៉ាងសប្បាយបាទធម្មតាខ្ញុំធ្លាប់ចូលរួមដែរកម្មវិធីហែចំនួនពេលព្រឹកគឺហែចំនួនហ្នឹងឯងអត់មានការរួមច្រៀងទេគ្រាន់តែមានភ្លេងដូចជាភ្លេងខ្មែររបស់យើងគឺមានត្រមានស្គរហែទៅបាទអពរភីនឹងទៅកាន់ផ្ទះកូនក្រមុំហើយក៏ពិសាបបរនឹងបងអែមបាទជុំគ្នារបបន្ទាប់មកគេប្រពៃពិធីផ្សេងទៀតគឺថាអត់មានការរួមជើងទេក៏ប៉ុន្តែដោយឡែកនៅខេត្តបន្ទាយមានជ័យនេះគឺនៅបឹងត្រកួនស្រុកថ្មពួកបន្ទាយមានជ័យគឺថាកម្មវិធីហែចំនួនកូនកំឡោះទៅកាន់ផ្ទះកូនក្រមុំគឺថាមានការចាក់ភ្លេងរួមជើងយ៉ាងសប្បាយបើមើលទៅគួរឲ្យចាប់អារម្មណ៍នឹងតេទីមែនទែនប្រិមិត្តបាទបង្ហាញឲ្យឃើញថាបង្កប់នៅអត្តន័យយ៉ាងសប្បាយនិងពោពេញទៅដោយភាពញញឹមរីករាយបញ្ជាក់អំពីក្តីសុខនិងសន្តិភាពដែលមាននៅក្នុងផ្លូវចិត្តនិងសង្គមបច្ចុប្បន្នប្រិមិត្តបាទ
បាទនេះគឺជាខ្លឹមសារសង្ខេបដែលខ្ញុំបាទជម្រាបជូនប្រិមិត្តឲ្យបានជ្រាបបាទខ្ញុំបាទនឹងសូមអរគុណផងដែរដល់ប្រិមិត្តដែលតាមដានទស្សនាតាំងពីដើមរហូតដល់ចប់បាទនៅរាល់កំហុសឆ្គងរបស់ខ្ញុំបាទដែលកើតមានដោយអចេតនាកន្លែងណាមួយបាទសូមប្រិមិត្តមេត្តាខន្តីភិតោនឹងចូលរួមជាមតិយោបល់ខ្ញុំបាទទទួលយកដោយក្តីរីករាយបាទកុំភ្លេចចុច Subscribe និងពាក្យថា All ឬសញ្ញារូបកណ្ដឹងនោះឯងបាទដើម្បីទទួលបានព័ត៌មានថ្មីថ្មីពីខ្ញុំបាទជារៀងរាល់ថ្ងៃសូមអរគុណ។